OK បងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរបស់លេងថ្មីបងប្អូនអរគ្នាតែនតែនតែន បងប្អូនដឹងមិនថាបានខ្ញុំប្រាប់ថារបស់លេងថ្មីដឹងមិនបងប្អូនណានៅពីទូចាស់បងប្អូនអូលក្ខណៈថា ជំនាន់ជំនាន់ខ្ញុំក្មេង98បងប្អូនអរគ្នាឲ្យតែមានរបស់លេងចឹងបងប្អូននេះ នេះបងប្អូននេះច្បាស់ជាងមកនេះអឺបងប្អូនអូយមានអត់ហ่าក្តីសុខហ៎ សម័យមុនបងប្អូនអរគ្នាអត់មានទូរស័ព្ទដូចឥឡូវទេបងប្អូនបាញ់ឃ្លីលេងឈូសផ្ទាត់កស៊ូលេងលោតលបែងក្មេងៗបងប្អូនសម័យក្មេងៗជំនាន់មុនជំនាន់យើងគ្រាន់97 98សบายណាស់អត់មានទូរស័ព្ទទេ មានដូចក្មេងឥឡូវបងប្អូនអរគ្នាបាញ់តែហ្គេមលេងអីបងប្អូនក្មេងខ្ញុំបងប្អូនក្មេងជំនាន់ខ្ញុំណាមានតែរបស់ហ្នឹងបងប្អូនអង្គុយច្រវាច់បងប្អូនអើយក្តីសុខមានមានឃើញអត់អាប៉ោងប៉ោងវានេះបងប្អូននេះឃើញអត់បងប្អូនប៉ោងប៉ោងវាណាហឹមនេះបងប្អូននេះជាតិជាងអឺមីហិលទៀតណាបងប្អូននិយាយស៊ីនបងប្អូន យមទៅរបស់ហ្នឹងអាប៉ោងប៉ោងគេដាក់ខ្ចប់ជាមួយនឹងអីវ៉ាន់យើងកុំឲ្យតែបែកពេលខ្ចប់ដឹកតណាដឹកតណីចឹងបងប្អូនអរគ្នាហឹមនិយាយមែននិយាយមែនណានេះពេញហឹងក្នុងការលេងបងប្អូនហឹមឥឡូវក្មេងសម័យឥឡូវអត់សូវស្គាល់អាហ្នឹងទេបងប្អូនហើយក្មេងសម័យខ្ញុំបងប្អូននេះហឹមបានសម្បាច់អាហ្នឹងបងប្អូនអើយមែន ខឹងណាខឹងខឹងនរណាម្នាក់អញ្ចឹងបងប្អូនអរគ្នាអឺយើងច្រវាច់ចេះបើសិនជាវាជាជាអាហ្នឹងបងប្អូនអីមែនសម្បាច់ចិត្តច្រវាច់មែនបងប្អូនអរគ្នាមិនយកចិត្តច្រវាច់ទេបងប្អូនតែហ្នឹងវាជាលបែងកូនក្មេងបងប្អូនណែ the best មែនបងប្អូនអរគ្នាជាតិណា